ពេទ្យអាសាគ្នាបែកមាត់បាទបោកជាមួយចកោតឲ្យមកទេយើងមិនដឹងទេតែប្រភពពីជួយប្រត់យើងបានប៉ុណ្្នឹង បាទ ហើយរថយន្តនេះរងការខូចខាតយ៉ាងដំណំនៅផ្នែកខាងមុខទាំងស្រុងតែម្ដងបាទគឺខ្ទេចតែម្ដង បាទហើយបកគោភ្លើងគឺត្រេតបន្តិចបាទត្រេតបន្តិចត្រេតបន្តិចបាទជាបើម្នាក់បាទជាជាស្ត្រីជនជាតិចិននេះបាទជាអ្នករួមដំណើរជាមួយនឹងខាងបើករថយន្តហើយបើករថយន្តគាត់ប្រហែលជាតប៉ែតបាទដោយសារតែបាទចុះពីលើឡានមកបែកមាត់ប្រិមិត្តបាទបែកមាត់ ngày đấy nhưng cũng đã đúng nhẹ sạch mà dưới nó Mustang thì chờ lấy Mustang បាទអនុញ្ញាតគ្រប់ជំរាបសួរប្រិយមិត្តទស្សនិកជនទីមេត្រីដែលតែងតែងជុំប្រជាតាមដានទស្សនារាល់ការផ្សាយផ្ទាល់របស់អង្គភាពសាព័ត៌មានទីវិភេសប៊ុកបាទនៅវេលាម៉ោង ប្រិមត្តរដ្ឋនិកជនបាទគណៈពេលនេះយើងកំពុងទទួលបានរព័ត៌មានបាទគ្រោះថ្នាក់ចរាចរណ៍មួយបាទក៏ដោយខ្លួនឯងបាទគឺរថយន្តស្រីទំនើបម៉ាស្តេងបាទកាត់3បាទម៉ាស្តេងបាទគឺបានបុកចំមកកោភ្លើងសាធារណៈមួយទំហឹងបាទបណ្ដាលឲ្យខ្ទេចមួយកាត់មុខយ៉ាងដំណំតែម្ដងព្រមទាំងបែកបំពុះភ្លើងនិងវិចបង្កភ្លើងរបស់ខាងសាធារណៈបាទ បាទបាទកោភ្លើងរត់បាទគឺយ៉ាងដំណំតែម្ដងប្រិមត្តទស្សនិកជនបាទសូមបញ្ជាក់ហើយករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងនៅវេលាម៉ោងបាទ10ម៉ោង 12:30បាទយប់បាទថ្ងៃទី23ឈានចូលថ្ងៃទី24ខែសីហាឆ្នាំ2026ប្រិមត្តទស្សនិកជនបាទគឺករណីនេះកើតឡើងនៅតាមបណ្ដោយផ្លូវឯករាជ្យស្ថិតនៅក្នុងសង្កាត់លេខ3 បាទគឺភូមិ2បាទភូមិ2សក្តិបីក្រុងប្រសិទ្ធិនុខេត្តប្រសិទ្ធិនុតែម្ដងដោយបង្កមានភាពផ្ទះផ្អើយ៉ាងខ្លាំងខ្លាបាទយ៉ាងខ្លាំងដល់បងប្អូនជាប្រត់ដែលរស់នៅក្នុងចំណុចកាត់ហានតែម្ដងដូចជាបងប្អូនដែលនៅតាមបណ្ដាផ្លូវប្រិមត្តទស្សនិកជនបាទគឺករណីនេះมันមានបង្កឲ្យមនុស្សអ្នកណាបាទរងរបួសទេដោយឡែកបាទគឺនៅនឹងកន្លែងតែទាំងអស់តែម្ដងជាជនជាតិចិនប្រិមត្តទស្សនិកជនបាទហើយរថយន្តនេះគឺម៉ាកបាទម៉ាស
Penh. Và bẹ là xã lịch Phnom Penh PBM 0024 là PBM 0024 và mạ Charlet à. Cứ mạ Charlet prime tới tiếc chốn. Mạ Charlet prime ba. Charlet of fire prime tới tiếc chốn. Ba. Hendrick mấy ba, dương ở chế án song lấy đái ba, Hendrick chẳng hay dương lại án khống. Ba. Mustang thì mà cứ Charlet Pak Mondre, baik.
pasal de ha ibu dong juga drop បាទប្រិមត្តរដ្ឋសជនបាទឥឡូវសមាជិកកំពុងទៅធ្វើការសាកសួរទៅកាន់អ្នកបើកបរជិជនជិតចិនប្រិមត្តបាទហើយស្លាកលេខខាងលើនេះគឺភ្នំពេញបាទ ពណ៌ខ្មៅកាត់ពណ៌លឿងប្រិមត្តទេជនបាទបើកបើដល់ជនជាតិចិនបាទគេថាឡានជួលទេឥឡូវម្ចាស់គាត់បានមកដល់កន្លែងកាត់ហើយដែរបាទសម្រាប់ធ្វើការថតរូបពួកគាត់ណាជាអ្នករួមដំណើរក៏ដូចជាបើករថយន្តផងដែរបាទមើលទៅដូចជាមិនខ្វល់សោះតែម្ដងប្រិមត្តទេជនបាទ បាទប្រិមត្តនេះជារថយន្តដែលខូចខាតយ៉ាងដំណំហើយយើងបាទអាសាគ្នាបែកមាត់បាទបោកជាមួយចកោតតែមិនទេយើងមិនដឹងទេតែប្រភពពីជួយប្រត់យើងបានប៉ុណ្ណឹងបាទ គាត់មកគាត់ថាម៉េចសមាជិកជំនាញលោកបានបញ្ជាក់ហើយហើយលោកនឹងធ្វើការវោហវែងនឹងយកទៅរដ្ឋាភិបាលតុកនៅការិយាល័យប្រាសាទតុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃខេត្តប្រសិទ្ធហនុតតាមដងបាទរងចាំការដោះស្រាយថ្ងៃស្អែកហើយបាទយើងខាងលើគឺបាទបុកបង្គោលភ្លើងដែលជាទ្របសម្បត្តិនៅតាមដងផ្លូវ បាទគឺនៅតាមបណ្ដោយផ្លូវឯករាជ្យស្ថិតនៅក្នុងការបាទអរគុណណាប្រិមត្តដោយសារតែយើងមិនមានអ្វីលើសនឹងទេបាទដោយសារតែសមាជិកគាត់ធ្វើការវោហវែងក៏ដូចជាបាទយកដកស្រង់រួចហើយហើយយើងនឹងប្រាប់ព័ត៌មានលម្អិតនៅថ្ងៃស្អែកបាទហើយបើសិនជាមានពាក្យបច្ចុប្បន្នណាមិនសមរម្យមកសូមប្រិមត្តបាទអធិស្ឋានផងដែរបាទហើយខ្ញុំនឹងធ្វើ